ស្ដីអ្នកនរគ្នាវើតឡាមជួយខ្ញុំរងតិចទេប្រូនឹងចែនឹងឯងនរគ្នាអ្នកនាមតការរីវ្យូខំបាលីចិនតម្លៃ46ដុល្លារមួយឲ្យប្រុសសាច់ខ្ញុំធំតឡើយនតការរីវ្យូរបស់គ្នាគណៈកមាន